thank you សម្ដេចតេជោហ៊ុនសែនជាប្រធានម न्त्री នៃកម្ពុជានិងជាប្រធានគណៈបកប្រជាជនកម្ពុជានៅថ្ងៃទី23ខែតុលាឆ្នាំ2022បានផ្ញើសារអបអសាតុជូនលោកស៊ីចិនពីដែលជាប់ឆ្នោតជាអគ្គលេខាធិការគណៈបកកុមនិចិនជាថ្មីនៅក្នុងសមាជិករបស់គណៈបកកុមនិចិនលើកទី20នេះចុងសប្តាហ៍នេះក្នុងសារលិខិតដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ដូចនេះថាក្នុងឱកាសដ៏វិសេសវិសាល នេះតាងនាមកណបប្រជាធិបតេយ្យកម្ពុជាហៅកាត់ CPP សម្ដេចសូមសម្ដែងនៅអํานោសាតុយ៉ាងស្មោះស្ម័គ្រជូនចម្ពោះឯកឧត្តមសម្ដេចក៏សូមឆ្លៀតឱកាសនេះអបអរសាតុដល់ឋានៈដឹកនាំនឹងសមាជិក CPC ទាំងអស់ចម្ពោះកັບបិទបញ្ចប់ដោយជោគជ័យនៃសមាជិកលើកទី20នៃកណបកកុមនិចិនដែលនឹងផ្ដល់កម្លាំងថ្មីដល់ការកសាងប្រទេសចិនខ្លាយជាប្រទេសសង្គមនិយមទំនើបសម្ដេចលោកហ៊ុនសែនបានបន្ថែមថាក្រុមការដឹកនាំប្រកបដោយសមត្ថភាពនិងឆ្លៀសវ័យរបស់លោកស៊ីគិនពីង ពីពបលោកបានសាទរចំពោះជោគជ័យដ៏ធំធេងរបស់ជិនលើការកាត់បន្ថយភាពក្រីក្រដែលមាននវវត្តបច្ចេកវិទ្យាវឌ្ឍនភាពផ្នែកវិទ្យាសាស្ត្រនិងការកសាងសង្គមនិយមតាមលក្ខណៈ បិសេះរបស់ចិនសមត្ថភាពជាប្រវត្តិសាស្ត្របានផ្តល់ផលប្រយោជន៍មិនត្រឹមតែដល់ប្រជាជនចិនប៉ុណ្ណោះទេប៉ុន្តែក៏ដល់ពិភពលោកទាំងមូលផងដែរសម្ដេចជឿជាក់ថាជាមួយនឹងចក្ខុវិស័យវែងឆ្ងាយនិងកិច្ចខិតខំប្រឹងប្រែងមិនខ្លាចនៃហូតរបស់លោកប្រធានាធិបតីស៊ីជីនពីងប្រទេសចិននឹងទទួលបានជោគជ័យធំធេងបន្តបន្ទាប់ព្រមទាំងសម្រាប់បាននៅកោដដៅ100ឆ្នាំលើកទី2ក៏ដូចជាសម្ដេចជឿជាក់លើគោលនយោបាយនិងគោលដៅដែលដាក់ចេញដោយ មអាចិតរបស់បកកុំមេនីចិនលើកទី20ចំពោះដំណាក់ដំណងទ្វេភាគីកម្ពុជានិងចិនវិញត្រូវបានសម្ដេចបញ្ជាថាមានដំណាក់ដំណងទ្វេភាគីដ៏ល្អប្រសើរដែលដឹកចំណានជាលំដាប់និងកិច្ចសហប្រតិបត្តិការជិតស្និទ្ធគ្រប់ជ្រុងជ្រោយដោយសារមិត្តភាពប្រពៃណីនិងដំណាក់ដំណងដ៏ស្និទ្ធស្នាលរបស់ CPP និង CPC សម្ដេចបានគបញ្ជាថាប៉ុន្មានឆ្នាំកន្លងមកនេះ CPP និង CPC បានពង្រឹងដំណាក់ដំណងមិត្តភាពដាច់ខាតដែលបានធ្វើឲ្យដំណាក់ដំណងទ្វេ ពីគំនិតគម្ពីចក្នុងចិត្តរៀបចំរានឥតឈប់ឈរសម្រាប់ជាផលប្រយោជន៍ដល់ប្រជាជននៃប្រទេសទាំងពីរ សម្ដ sí េចឯកឧត្តមបានបង្ហាញអំពីការទាំងទាំងរងចា Chí kia kia ំបន្តធ្វើការយ៉ាងចិតស្និទ្ធជាមួយលោកស៊ីជិនពីងដើម្បីពង្រឹងបន្ថែមទៀតនៅមិត្តភាពជាប្រពៃនីរវាង CPP និង CPC និងលើកម្ពុជាកិច្ចសហប្រតិបត្តិការភេបជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយកម្ពុជាចិនទៅកាន់កម្រិតថ្មីមួយទៀតសូមបញ្ជាក់ថាប្រតិភិនប្រទេសចិនលោកស៊ីជិនពីងត្រូវបានតែងតាំងជាអគ្គលេខាធិការនិងជាប្រធានគណៈកម្មការយោធាម្ចំបៈនៃ គណៈកម្មាធិការឃុំជនសម្រាប់អាណត្តិទី3នៅថ្ងៃអាទិត្យថ្ងៃនេះជាការធ្វើត្រាយផ្លូវឲ្យលោកកាន់តំណែងជាប្រធានតប្រិយរយៈពេល5ឆ្នាំបន្តទៀតនិងជាប្រធានតប្រិយដ៏មានអធិបុលធំបំផុតចាប់តាំងពីสมัยលោកម៉ៅស៊ីតុងម៉ក់គណៈកម្មាធិការឃុំជនបានបិទបញ្ចប់สมัยប៉លើកទី20របស់ខ្លួនកាលពីថ្ងៃសៅរ៍ចុងសប្តាហ៍នេះបន្តពីប្រតិភូប៉ជាង2300អ្នកមកពីទូទាំងប្រទេសជួបប្រជុំគ្នា13បោះឆ្នោតជ្រើសរើសថ្នាក់ ដឹកនាំកម្ពុជាកម្ពុជារបស់ប៉ចាយពេលជាង1សប្តាហ៍ក្រៅតែពីការប្រកាសតែងតាំងលោកស៊ីចិនពីងជាអគ្គលេខាធិការប៉ក៏មានការបោះឆ្នោតជ្រើសរើសសមាជិកគណៈកម្មាធិការមជ្ឈមប៉ចំនួន205អ្នកផងដែរដែលនឹងដឹកនាំគណៈប៉រយៈពេល5ឆ្នាំបន្តនិងសទ្ធិសឹងតែជាមនុស្សស្មោះស្ម័គ្រជាមួយលោកស៊ីចិនពីង